어, 그 있죠. องจุลนิจบริษัทประกาศมันโตการจำนาการในเตปิธีสัมนาการไอสัมนาการในรัสเซียนี่องจุลนิจจับประเดิมผู้สัมนาการสำหรับตะไคกรรมสะไซเดเมียนฮัสเซนิมปีทีซีเดวิดยูมุมไบโดยมุมเพย์มุมไบไอสะไซรูปนี้เมียนลูกมิตรวีดุจพารีได้เชียร์มิตรวีปรึกษาสะไซกอบออยมันไตรรัตบาตลากาอันจึงสะไซให้นึงเมตวีปรึกษาสัจใจโจมกันกลายประดับไข่กัมมันในขนมประตุบสามนาคาสุดท้ายลูกสะใสตาลูกชิโมเอ้ยบ้านชมบัดชมชมเซ็งออกคนลูกชมเซ็งตาลูกเกิดในไงใครชื่อนำนาลูกอาจปรับดอกจำเรียกบ้านได้หรือตีชมบัดกันเอาไทยตีใบใครบุญชื่อนำเป็นบุรุษห้าสบุญออกคุณให้ตาลูกเมียตีกลายกำนัดในตีกลายนะเข็มบัตรตีกำลังกำนัดในภูมิพนมเรียบคุ้มพนมเรียบสลักเป็นเปรียกแคดบัตรลำบองออกคุณเจ้าตีลมในสัตว์ไงตาลูกรู้ในตีกลายนะตีลมในปัจจุบันเข็มบัตรลมในภูมิตะวงคงเป็นไรสลักทำสลักแคดบันเตี้ยเมียนใจออกคุณตาลูกประกอบมุกระโบรักซีเพื่อไว้สับไงนี้สับไทยนี้ขยมประกอบมุกระโบเทือสไลออกคุณตาปุกบังการระบลูกชิโมเอ้ให้มาได้บังการระบลูกกอดชิโมเอ้เราปุ๊บเราบอกเขียนชมโนเกินสลับมาได้ชมโฮซ่วงสลับออกคุณเจ้าปุ่นเราบอกลูกชมไอ้ให้ลูกเมียนโกนประมาณเนี้ยปราปุ่นเขียนชมเวือทูเมียนโกนจำนวนใบเนี้ยออกคุณลูกชมเซิงตามระบายการระบอกคลามจีสามนาคาการไปปรึกมิ่งถ้าตามสมัติเพียบได้ลูกไอ้ดังคือทานลูกมันเมียนจอบเย็ดโลหิตหรือก็เย็ดปนเชื่อมวยหนึ่งชนจับเจ้าตั้งปีรูปนูนเชียหนึ่งเคืองสมพรหนึ่งบกกลได้แต่บ้านแต่ตัวเยอะเกิดดาวประดังรับปะวินนี่ในครองตนมเรืองโซนโซนปีนิตีตาเปิดแม่นได้ตีบาคือปิดเจตรำเต่าไอ้มนุษย์จูบมากันกลายพวกเราสักแค่ใครใครกล้ามในจับมุกอังอย่างแรกที่ตาลูกมันเธอสมบัติรวยหายหรือหนึ่งบาทสมบัติบันเธอสมบัติรวยหายบ
ាអរគុណជាបន្តទៅនេះអង្គជំរះសូមប្រាប់អំពីសិទ្ធិនិងកណ្ដាយកិច្ចដល់លោកក្នុងនាមក្នុងឋានៈជាស័ក្តិសិទ្ធិអំពីសិទ្ធិលោកឈុំសេងក្នុងឋានៈជាស័ក្តិសិទ្ធិនៅក្នុងកិច្ចដំណើរការនីតិវិធីនៃចំពោះមុខអង្គជំរះនេះលោកអាចបដិសេធក្នុងការឆ្លើយតបទៅនឹងសំណួរឬការសូមឲ្យលោកធ្វើអត្ថាធិប្បាយដែលនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងសិទ្ធិមិនធ្វើតខៃកម្មប្រឆាំងនឹងខ្លួនឯងអំពីកណ្ដាយកិច្ចក្នុងឋានៈជាស័ក្តិសិទ្ធិលោកត្រូវតែឆ្លើយតបរាល់សំណួរទាំងឡាយដែលភាគីឬជាក្រុមនៃអង្គជំរះសួរចំពោះលោកលើកលែងតែសំណួរណាដែលនាំឲ្យចម្លើយតបរបស់លោកឬការធ្វើអត្ថាធិប្បាយរបស់លោកដែលនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងដោយយើងបានប្រាប់អំពីសិទ្ធិដល់ស័ក្តិសិទ្ធិរួចហើយអមាញ់មិញនេះក្នុងឋានៈជាស័ក្តិសិទ្ធិលោកត្រូវតែឆ្លើយឲ្យការណាដែលពិតដែលលោកបានដឹងបានឮបានឃើញបានចងចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដែលផ្ទាល់នៅព្រឹត្តិហេតុឬហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីឬជាក្រុមនៃអង្គជំរះសួរចំពោះលោកតើលោកយល់អំពីសិទ្ធិនិងកណ្ដាយកិច្ចក្នុងឋានៈជាស័ក្តិសិទ្ធិនៃចំពោះមុខអង្គជំរះនេះដែរឬទេបាទខ្ញុំបាត់យល់ខ្លះមិនយល់ខ្លះក្នុងករណីមានបញ្ហាដែលក្នុងការដែលលោកអាចថាទាសំណួរដាក់ពិតដាក់វិរុទ្ធភាពលើខ្លួនលោកដែលនាំឲ្យឆ្លើយតបរបស់លោកដាក់វិរុទ្ធភាពនោះគឺលោកបានស្នើសុំឲ្យមានមេធាវីប្រឹក្សាស័ក្តិសិទ្ធិរួចហើយហើយអង្គជំរះតាមរយៈអង្គភាពគំពីស័ក្តិសិទ្ធិនិងអ្នកជំនាញបានចាត់តាំងលោកមេធាវីដូចផារីក្នុងការជួយលោកនៅក្នុងការដោះស្រាយបញ្ហានេះហើយបានន័យថាគាត់នឹងមានសមត្ថភាពនៅក្នុងការពិនិត្យស្ដាប់នៅសំណួរទាំងឡាយដែលវានាំឲ្យចម្លើយតបរបស់លោកឬការធ្វើអត្ថាធិប្បាយរបស់លោកវាអាចមានដាក់ពិរុទ្ធភាពលើខ្លួនឯងគឺលោកអាចឆ្លើយតបឬមិនឆ្លើយតបក្នុងករណីសំណួរបែបនេះហើយបញ្ហាទី2គឺករណីកិច្ចយើងបានប្រាប់រួចហើយមិញគឺត្រូវតែឆ្លើយឲ្យការណាត់ដែលពិតដែលលោកបានដឹងបានឮបានឃើញបានចងចាំបានជួបប្រទះដែលផ្ទាល់ជាវៀងឆ្លើយស្មានអាហ្នឹងគឺមិនមែនជាផោះតាងនៅក្នុងផ្លូវតឡាការទេហើយរាល់សំណួរដែលភាគីឬចក្រមសួរចំពោះស័ក្តិសិទ្ធិត្រូវតែឆ្លើយតបទោះបីកម្រិតឆ្លើយតបថាមិនដឹងក៏ជាចម្លើយតបដែរនេះជានីតិវិធីដែលត្រូវឆ្លើយដេញដោលសួរចោទឆ្លើយតាមផ្លូវតឡាការលោកជុំសេងតែលោកធ្លាប់បានផ្ដល់សក្ខីកម្មឬក៏ផ្ដល់កិច្ចសម្ភារជាមួយនឹងអ្នកស៊ើបអង្កេតនៃការិយាល័យថាចារំស៊ើបអង្កេតដែរឬទេក្នុងរយៈពេលកន្លងមកប្រសិនបើធ្វើប្រមាណដងធ្វើនៅទីកន្លែងណាធ្វើនៅពេលណាបាទខ្ញុំបានធ្វើ2ដងគឺនៅនឹងផ្ទះរបស់ខ្ញុំបានអរគុណហើយលោកចាំមេចាំពេលវេលាទេនេះក្នុងប្រហែលអំឡុងឆ្នាំណាឬក៏ប្រហែលឆ្នាំកន្លងមកហើយលោកប្រហែលប្រហាក់ប្រហែលបានទេខ្ញុំបាទមិនបានចាំថ្ងៃទីទេក៏ប៉ុន្តែក្នុងឆ្នាំ1911លើកទី1លើកទី2ហ្នឹងគឺរយៈកន្លងមកមួយឆ្នាំហើយបាទអរគុណហើយនៅមុនពេលចូលមកចំពោះមុខអង្គជំរះតើលោកបានពិនិត្យមើលឬបានអាននៅកំណត់ហេតុដែលលោកបានផ្ដល់សក្ខីកម្មការពីពេលមុនជាមួយនឹងអ្នកធ្វើបង្កេតដើម្បីរំលឹកការចងចាំរបស់លោកដែរឬទេបាទខ្ញុំបានអានម្ដងហើយហើយតាមសមត្ថភាពដែលលោកអាចដឹងនឹងចងចាំតើអាចបញ្ជាក់បានដែរទេថាកំណត់ហេតុស្ដាប់ចម្លើយដែលលោកបានអានដើម្បីរំលឹកការចងចាំនោះពិតជាត្រឹមត្រូវវាស៊ីសង្វាក់គ្នាឬស្របគ្នាទៅនឹងចម្លើយដែលលោកផ្ដល់កិច្ចសម្ភាសការពីមុនជាមួយនឹងអ្នកស៊ើបអង្កេតនៅនឹងផ្ទះរបស់លោកនោះដែរឬទេបាទមានចំណុចខ្លះក៏ខ្ញុំបានចាំតែយូរហើយមានចំណុចខ្លះក៏ខ្ញុំបានមានភ្លេចខ្លះដែរអរគុណហើយលោកជុំសេងនៅពេលនេះលោកបានទទួលជំនួយមេធាវីប្រឹក្សាដែលអង្គជំរះបានផ្ដល់ឲ្យតាមរយៈអង្គភាពគំពីស័ក្តិសិទ្ធិនៅអ្នកជំនាញតាមដំណើររបស់លោកហើយគឺលោកមេធាវីដូចផារីតើពេលមុនចូលមក
จะพูดมกองจิมเรศในโลกบาลไปเพียซาหรือบาลปรักษาอยู่บอลจิมวยหนึ่งโลกแล้วมีตัวบีบอลโลกไฮหรือเนื้อบาดชมบาดบานจูบหนึ่งสำเร็จสำนาจะมวยกวาดหายบ่าออกคนให้โครงการตั้งสมรสในดาวจะพูดสะใจตรงนี้อันวัดตามบัตรปัญญาในประเทศการสมวยสตูนในประเทศไต้ขนงอบตกอองยมเรตลาดตะบงพระดาวิจการจูนเตอร์สะปริญญาสู่ในดาวสะใจชมเซนบนเพื่อกีดเตจิตในเรื่องกระไดให้สมเจ้าท้าเพื่อกีสะปริญญารวมเตียงสะมิตรวินมกดำนางดาวมณังรับตรงนี้มีระยะเป็นใบแวะในทางไอสัมนาคาต้องการสู้ในดาวสะใจรุ่นนี้สมชื่อตำนานสะเปรียญะสมกรุบลูกบุตรเห็นสมกรุบลูกจะกรามหนึ่งเพื่อกีตังอัลตามินวัตตามินนิตนิชุมสมยมเรียบสู้ลูกสะใจขยมบาชมูสิเรตนะจีสะเปรียญะรองจิตต่อตอนนี้ขยมบาตมินสมนูมูจมนูนนำไปสะสู้ตลกสะใจเอาบนตัวปีกยมบาลบานสู้สมนุนมวยจมนุนนึกตึงสะกระไรบอกขยมได้ที่สะปริญญาโรงอันตะเทียนนึงบนตัวนึกสมนุนมวยจมนุนไทม์เทียนตานึกจนล็อปีทั้งไงที่ดับปมปีเมษาชนะมวยความปมบุรุษเจ็ดสิบแปดเราหดดอทั้งไงที่ปมปีใครแม่กระชนะมวยความปมบุรุษเจ็ดสิบปมบุญโลกเตอร์บานจัดตั้งอัตเพื่อไว้ให้นึกอะไรนะครับเราครั้งนำหนังคือเขียนมาเกิดบันจัดตังออยเพื่อจะกองจะรัดบีกับบอตพร้อมใส่พร้อมกับบอใส่คราวปีกับบอใส่นั่งตามีนกับหลายนาทีขนมวยอ่ำลองเฟลในจะล็อกชั่นเจ็ดสิบแปดเราชนะเจ็ดสิบบุญหนึ่งเลิกตุ่มนกกำบอสไรรู้เลิกตุ่มนกไปไรมกไปเน็ตเปลี่ยนบนต่อมาตีทัวร์จำกากับบ้านในจบวันนี้เลิกอ่างทะเบียนธรรมะให้เลิกจำนกทัวร์จำกากับบ้านนกสลักใจไรสุพรรณแปะป้อนหนึ่งที่กันหลายแจงบาลมันในโลกบาลเลือกทางดาวนี้ยิมส้มสู้โลกตายจมพัวจมน้อยแปะป้อนหนึ่งอ่างตะแปงทมอสมโลกสนับกันหลายนี้เชียร์ปัจจุบันจึงรอสมนัวแต่ขยมหนึ่งตังจูนโลกบรรทบรรทบเดี๋ยวนี้คือแปะป้อนแต่หนึ่งจนล็อกเป้ได้โลกชั้นนึกน้องอ่างตะแปงทมอตาอ่างตะแปงทมอหนึ่งทัดนึกที่กันหลายนะบันในทางในภูมินะคุมนะสระกนะอังตะเพียงทมอทัดนกนองภูมิตะเพียงทมอคุมปอจ้าสระกนมสระกแคดบันเตียงเหมือนใจตาลูกเตยบานบรรจุนเตยการทานนุ่งนื้อขนมชนามนะกีบรรจุนชมบัตโตนุ่งชนามเหมือนปนบุญเจ็ดสับละมุ้ยดอลชนามเหมือนปนบุญโดยเจ็ดสับละบุญสมลูกปิจะกลายนี้เอาอีบานชบามันเต้คือจมเนื้อเปี๊ยได้เก็บบรรจุลูกเตยอ่างตะเพียงทมอเนื้อขนมชนามนามันขยมอัดสมดาวเตลือการทานเซนเจเต้คือสมดาวเตลืออ่างตะเพียงทมอสมลูกบรรเจกอะไรเนี่ยอัดจับหันติดตาเนื้อชนามนาเปิดประกอบขยมคือเนื้อชนามเหมือนปนประมูลโดยเจ็ดสับประปีสมลูกจูบัญชีอันติดมือตาเนื้อเปย์แต่กิจจัดลูกเตยในขนมชนามเหมือนปอนผลบุญจะสมจะสมปีนึงลูกอาจารย์บานที่ท่าตา
នៅដើមឆ្នាំនៅពាក់កណ្ដាលឆ្នាំឬក៏នៅចុងឆ្នាំ1977ហ្នឹងនៅក្នុងឆ្នាំហ្នឹងគឺឲ្យខ្ញុំនៅពីពាក់កណ្ដាលឆ្នាំរហូតដល់ចុងឆ្នាំនៅពេលដែលលោកត្រូវបានចាត់តាំងឲ្យទៅដល់អាងត្បៀងថ្មនៅពាក់កណ្ដាលឆ្នាំ1977ហ្នឹងលោកសង្កេតឃើញថាការដ្ឋានហ្នឹងគេចាប់ផ្ដើមដំណើរការឬនៅពេលឆ្នាំហ្នឹងដំណើរការគេបានធ្វើបណ្ដាលម្ដងតាំងពីមុនខ្ញុំទៅមកបើតាមការសង្កេតរបស់លោកតើនៅពេលហ្នឹងមានមនុស្សមានពលករចំនួនប្រមាណអ្នកចូលរួមពេលដែលលើកអង្គតំបងថ្មនោះតាមការពិនិត្យរបស់ខ្ញុំគឺមានចល័តតំបន់និងចល័តសហករណ៍បើគិតពីចំនួនមនុស្សវិញប្រមាណដែរបើគិតពីចំនួនមនុស្សប្រហែលជាមានដល់ទៅ10000នាក់តើអ្នកទាំងអស់ហ្នឹងក្រៅពីក្រមលោកមានអ្នកផ្សេងហ្នឹងមកពីកន្លែងណាខ្លះដែរក្រៅពីកងរបស់ខ្ញុំបាទគឺមានកងច្រើនដែលទៅពីស្រុកប្រណិតព្រះស្រុកថ្មពួកពាក់ព័ន្ធនឹងការងារវិញនៅពេលដែលលោកទៅដល់ក្នុងអំណងពេលតាមដែលលោករៀបរាប់មិញហ្នឹងគឺពាក់កណ្ដាលឆ្នាំ77តាំងពីពាក់កណ្ដាលឆ្នាំ77មកតើលោកត្រូវបានគេចាត់តាំងឲ្យធ្វើការងារអ្វីខ្លះតាំងពីចាប់ផ្ដើមទៅដល់រហូតទៅដល់ពេលបញ្ចប់ពេលទៅដល់គេចាត់តាំងឲ្យរូបខ្ញុំក្នុងកងខ្ញុំលេខទឹកលាយស៊ីម៉ង់ធ្វើស្ពានទី1បន្តមកទៀតបន្តមកទៀតពេលដែលស៊ីម៉ង់ខ្សាច់ថ្មអស់គេក៏ឲ្យកងខ្ញុំរែកដីដាក់ទំនប់ជាធម្មតាអញ្ចឹងបានន័យថាទៅដល់ការដ្ឋានអាងត្រពាំងថ្មភ្លាមកងរបស់លោកគឺត្រូវបានចាត់តាំងឲ្យរែកទឹកធ្វើស្ពានហើយបន្ទាប់មកបានឲ្យរែកដីចាក់ទំនប់អញ្ចឹងមែនទេបាទបាទបាទពិតដោយលោកមានប្រសាសន៍ចុះក្រៅពីការងារនេះមានការងារណាផ្សេងទៀតដែលលោកនិងកងរបស់លោកបានទទួលគួរឲ្យកប់សម្គាល់ជាការងារធំធំក្រៅពីរែកទឹកលីស៊ីម៉ងក្រៅពីរែកដីលើកទំនប់តើមានការងារអីផ្សេងពីនឹងទៀតទេបើនៅតំណប់អាងត្បៀងថ្មគ្មានការងារអ្វីក្រៅពីនឹងទេពាក់ព័ន្ធនឹងការងារនេះ
តើក្រុមរបស់លោកត្រូវបានចាត់តាំងឲ្យបំពេញការងារដូចម្តេចដែរបានន័យថាបែងចែកការងារយ៉ាងដូចម្តេចមានផែនការមួយកងទទួលផែនការប្រមាណអីប្រមាណឬក៏ធ្វើរួមគ្នារហូតពេលហ្នឹងដែលខ្ញុំធ្វើការហ្នឹងគឺគេបែងចែកជាកងជាវរៈសម្រាប់កាប់ដីរែកដាក់លើអាងត្រពាំងថ្មចំណុចត្រង់នេះគឺលោកសំដៅទៅលើការងារដែលទទួលបន្ទុកខាងរែកដីដាក់អាងត្រពាំងថ្មអញ្ចឹងការកាប់ដីនឹងតើមានផែនការយ៉ាងម៉េចដែរឧទាហរណ៍ថាលោកបានន័យថាលោកត្រូវធ្វើតាមអំពើចិត្តធ្វើបានប៉ុណ្ណាយកប៉ុណ្ណឹងឬក៏មានផែនការកំណត់ដែរបាទធ្វើនឹងគឺធ្វើតាមការកំណត់របស់អង្គការក្នុងម្នាក់គឺរែកដីឲ្យបានពី2មេត្រគីបទៅ3មេត្រគីបក្នុងមួយថ្ងៃចុះការងារនឹងចំពោះខ្លួនលោកធ្វើតន់នេះនៅក្នុងពេលនេះខ្ញុំបាទក៏ធ្វើផ្ទាល់តេផ្ទាល់ដែរតែពុំបានរែកដីនឹងគេទេគ្រាន់តែនៅលើក្នុងទំនប់ហើយឈូសឆាយពន្លៀបឲ្យស្មើលោកមានទូននទីជាអ្វីដែរបានលោកអត់រែកដីពេលនោះគេចាត់តាំងឲ្យខ្ញុំបាត់ធ្វើជាប្រធានកងធំបើដូច្នេះតើសមាជិកកងរបស់លោករែកតន់ទេដែលលោកថាចន្លោះពី2ម៉ែត្រគីបទៅ3ម៉ែត្រគីបនឹងសូមលោកបញ្ជាក់ឲ្យច្បាស់មើលរវាង2ម៉ែត្រទី2ម៉ែត្រគីបទៅ3ម៉ែត្រគីបនឹងគឺមានក្នុងធរវេលាជាក់លាក់ណាមួយបានន័យថាក្នុងរដូវនេះ2ម៉ែត្រគីបទាំងអស់គ្នាក្រោយមក3ម៉ែត្រគីបទាំងអស់គ្នាឬក៏ក្នុងពេលតែមួយនឹងអ្នកខ្លះ2ម៉ែត្រគីបអ្នកខ្លះ3ម៉ែត្រគីបរឿងរែកដីនឹងគឺគេកំណត់ច្បាស់ក្នុងមួយថ្ងៃឲ្យបាន3ម៉ែត្រគីបជារៀងរហូតរាល់ថ្ងៃមិនថាភ្លៀងឬក៏មិនភ្លៀងទេពួកគាត់ធ្វើតន់ទេ3ម៉ែត្រគីបក្នុងមួយថ្ងៃបាទមានខ្លះក៏ធ្វើតន់តែមានខ្លះក៏ធ្វើមិនតន់ដែរចុះបើធ្វើអត់តន់មានអីកើតឡើងចំពោះគាត់អ្នកដែលធ្វើមិនតន់គេកំណត់ថាព្រឹកឡើងគឺឲ្យបាន1មេត្រគីបកន្លះងាកឡើងឲ្យបាន1មេត្រគីបកន្លះសរុប3មេត្រគីបបើមិនបានគម្របផែនការទេគឺគេបង្អត់អាហារគេអត់អោយបាយហូបពាក់ព័ន្ធនឹងអាហារនេះខ្ញុំនឹងត្រឡប់មកសួរលោកបញ្ជាក់ឲ្យច្បាស់ឡើងវិញចុះប៉ុន្តែពាក់ព័ន្ធនឹងអ្នកដែលរែកមិនតន់ក្នុងរយៈពេលក្នុងអំឡុងពេលមួយថ្ងៃបានថារែកអត់គ្រប់3ម៉ែត្រគីបក្នុងមួយថ្ងៃហ្នឹងក្រៅពីមកអត់អាហារតើមានអ្វីកើតឡើងផ្សេងទៀតចំពោះគាត់ទេប
ពេលដល់ចំណុចនោះគឺខ្ញុំជាប្រធានកងធំគ្រប់គ្រងតែកងទូច3នាក់ដូច្នេះកងទូចទី1គឺគ្រប់គ្រងកម្លាំង30នាក់កងទូចទី2គ្រប់គ្រងកម្លាំង30នាក់កងទូចទី3គ្រប់គ្រងកម្លាំង30នាក់ចឹងអ្នកដាំបាយទៅសរុបនេះទៅគឺ20នាក់ដូច្នេះ30នាក់ហ្នឹងគឺខ្ញុំគ្រាន់តែដឹងតែពីប្រធានកងគ្រប់គ្រងប្រធានកងទូចតែប៉ុណ្្នឹងទេប្រហែលជាលោកស្ដាប់សំណួរខ្ញុំអត់បានហើយសំណួរខ្ញុំចង់សួរថាក្រៅលោកថាបើធ្វើអត់តន់គេបង្អត់អាហារតែចំពោះករណីនេះខ្ញុំអត់តន់សួរបញ្ជាក់ទេខ្ញុំសួរថាតើក្រៅពីការបង្អត់អាហារហ្នឹងគាត់អាចទទួលរងនៅអំពើណាមកលើគាត់ផ្សេងទៀតទេក្នុងករណីដែលគាត់ធ្វើការអត់តន់មានខ្លះដែរដោយមនោសញ្ចេតនាអីទៅខ្វះតិចតួចក៏ឲ្យទៅហូបបាយឬក៏ខ្វះច្រើនបន្តិចក៏ដោយក៏ប៉ុន្តែមើលលទ្ធភាពដែលគ្នាធ្វើមិនបានធ្វើមិនអស់ក៏អាចទៅហូបបាយបានក៏ប៉ុន្តែឡើងក្រោយគេរហូតម៉ោង7យប់ក៏មានពាក់ព័ន្ធនឹងចំណុចចុងក្រោយនេះតើជាទូទៅការងាររបស់ក្រុមលោកនឹងចាប់ផ្ដើមពីម៉ោងប្រមាណហើយបញ្ចប់ទៅវិញនៅម៉ោងប្រមាណការងារនឹងគឺមិនទៀងជួនកាលម៉ោង4ម៉ោង5ម៉ោង6ឡើងក៏មានជួនកាលវាសម្រុកមកយកវាព្រឹកក៏មានតាមផែនការដែលអង្គការកំណត់តើជួបប្រទះញឹកញាប់ទេក្នុងករណីដែលធ្វើការវាស់ព្រឹកដូចអ្វីដែលលោកបានលើកឡើងមុនហ្នឹងបន្តិចហ្នឹងថាបើមានផែនការពីលើមកគឺនឹងធ្វើរហូតដល់វាស់ព្រឹកតើមានករណីហ្នឹងកើតឡើងញឹកញាប់ទេក្នុងពេលហ្នឹងគឺពំសោបានញឹកញាប់ទេគ្រាន់តែនៅចំណុចណាដែលជ្រៅរៀងរែករហូតដល់ទៅ6 7ម៉ែត្រហ្នឹងគឺត្រូវតែវាយសម្រុកម្ដងកន្លែងដែលទំនាបហើយករណីដែលកាត់ឡើងធ្វើការទូលភ្លឺវល់ព្រឹកហ្នឹងបាននេះថាទូលភ្លឺខ្ញុំប្រើពាក្យអញ្ចឹងត្រឹមត្រូវទេបាទពិតជាត្រឹមត្រូវតើករណីបែបនេះកើតឡើងជាញឹកញាប់ហើយមានរយៈពេលយូរប៉ុណ្ណាដែរភាពដែលកើតឡើងនេះជួនកាលមួយអាទិត្យជួនកាលក៏លើសពីមួយអាទិត្យទៅទៀតសំលោកជួយបញ្យលកន្លែងនេះឲ្យបានច្បាស់បន្តិចមើលខ្ញុំស្ដាប់ទៅហាក់ដូចជាមិនសូវយល់ច្បាស់លោកបញ្ជាក់ថាធ្វើការវល់ព្រឹកឬក៏មកយប់ទៅភ្លឺអញ្ចឹងបានថាអត់មានពេលសម្រាកខ្លោះអត់មានពេលសម្រាកសោះហើយរយៈពេលនេះវាកើតឡើងរហូតដល់មួយអាទិត្យឬក៏លើសអញ្ចឹងបានថាអត់មានពេលសម្រាកតតែសោះតែម្ដងឬយ៉ាងណាសំលោកបញ្ជាក់កន្លែងនឹងឲ្យច្បាស់បន្តិចបាទមានពេលសម្រាប់តែពេលដែលយើងហូបបបរតែប៉ុណ្ណោះរួចក៏យើងចុះធ្វើការវិញចឹងបានន័យថាក្នុងមួយថ្ងៃ24ម៉ោង
គាត់ធ្វើការងាររហូតពេញមួយអាទិត្យឬក៏លើសដោយសម្រាប់តែក្នុងអំឡុងពេលហូបបបរក្នុងរយៈពេលខ្លីមួយតែប៉ុណ្ណោះអញ្ចឹងមែនទេ Well that's a little សាក់តែមកតន់ឆ្លើយតបសូមជួយលោកមេធាវីI think that's a overly broad summary of ខ្ញុំគិតថានេះគឺជាការសង្ខេបមួយទៅលីសរុបទៅលីមែនទែនខ្ញុំគិតថាគាត់មិនបាននិយាយពីរឿងអ្នកធ្វើការធ្វើ24ម៉ោងអីណានោះទេចំពោះបញ្ហានេះលោកប្រធានខ្ញុំមិនដឹងថាមានបញ្ហាដោយសារការបកប្រែឬយ៉ាងណាទេប៉ុន្តែបើយើងស្ដាប់ជាភាសាខ្មែរទៅគាត់ខ្ញុំសួរគាត់បញ្ជាក់ពីរដងទី1គាត់ថាប្រើធ្វើការវាស់ព្រឹកវាស់ព្រឹកនេះខ្ញុំសួរគាត់បញ្ជាក់ថាតើនឹងធ្វើការមកយប់ទៅភ្លឺមែនឬលោកប្រធានចំណុចល្អប្រហែលជាសាភរិញ្ញាត្រូវសួរសារឡើងវិញទៅលើចំណុចនេះហើយបើតាមខ្ញុំស្ដាប់មុនដំបូងគឺសួរពីរឿងរយៈពេលថាញឹកញាប់ប៉ុណ្ណាហើយគាត់ថាមួយសប្តាហ៍ម្ដងឬក៏លើសដូច្នេះវាអាចមានការភ័ន្តច្រឡំអញ្ចឹងសូមឲ្យព្រះញាសួរសារជាថ្មីទៅតូចចំណុចនេះបាទសូមអរគុណអរគុណបាទសូមសួរបញ្ជាក់ឡើងវិញវាអាចមានការភ័ន្តច្រឡំហើយបើសិនជាមនុស្សហ្នឹងណាធ្វើការដោយអត់មានសម្រាកសោះហើយមួយសប្តាហ៍ទាំងព្រឹកទាំងយប់ទាំងថ្ងៃអត់ដេកតើអាចធ្វើកើតទេសូមបញ្ជាក់បញ្ហានេះឡើងវិញឲ្យច្បាស់លាស់កុំឲ្យវាមានបញ្ហាព្រោះបញ្ហានេះពាក់ព័ន្ធជាមួយនឹងការដ្ឋានការងារវាជាការងារធ្ងន់ធ្ងរណាការងារដែលបង្ខំនៅការដ្ឋានវាជាចំណុចសំខាន់នៃសកម្មភាពអង្គហេតុនេះហើយយើងមិនអាចត្រួសអញ្ចឹងបានទេបាទលោកប្រធានហើយដោយសារថាខ្ញុំស្ដាប់មើលទៅហាក់ដូចជាចម្លែកដែរបានខ្ញុំសង្កត់សួរគាត់បញ្ជាក់ហើយបញ្ជាក់ទៀត2-3សំណួរក្នុងរយៈពេលនេះខ្ញុំសូមសារសួរសំណួរនេះចំណាយពេលសួរសំណួរនេះឡើងវិញបន្តិចខ្ញុំមុននឹងសួរឲ្យលោកឆ្លើយខ្ញុំសូមរំលឹកឡើងវិញបន្តិចលោកបានឆ្លើយថាក្នុងម៉ោងធ្វើការហ្នឹងគឺធ្វើការជូនណាឡើងម៉ោង4ហើយមានពេលខ្លះវល់ព្រឹកហើយខ្ញុំសួរបន្ថែមទៀតថាតើធ្វើការវល់ព្រឹកបែបហ្នឹងកើតឡើងញឹកញាប់ទេហើយបើកើតឡើងតើក្នុងអំឡុងពេលប្រហែលដែរលោកស្ដាប់សំណួរខ្ញុំបានទេហើយនឹងអ្វីដែលខ្ញុំសង្ខេបចម្លើយលោកហ្នឹងតើអញ្ចឹងមែនទេមិញខ្ញុំស្ដាប់បានតែកុំតែខ្ញុំច្រឡំត្រង់ថាឧទាហរណ៍ថាផែនការមួយអាទិត្យពេល2-3ថ្ងៃហ្នឹងគឺរែកទាំងយប់ទាំងថ្ងៃហើយក៏ប៉ុន្តែអត់មានពេលសម្រាកទេក៏ប៉ុន្តែបើផែនការបានមុនអាទិត្យយើងអាចសម្រាកបាន2-3ម៉ោងដែរក្នុងមួយពេលអញ្ចឹងលោកឆ្លើយតបទៅនឹងអ្វីទៅនឹងសំណួរខ្ញុំសួរឡើងវិញតែម្ដងពាក់ព័ន្ធនឹងករណីនេះបានន័យថាក្នុងមួយថ្ងៃ24ម៉ោងលោកអត់នៅពេលដែលសម្រុកខ្លាំងហ្នឹងអត់មានពេលសម្រាកសោះខ្ញុំថាសម្រាកហ្នឹងគឺបានន័យថាពេលដែលលោកត្រូវចូលសម្រានតើក្នុងរយៈពេលឥឡូវខ្ញុំសួរបញ្ជាក់ឲ្យច្បាស់តែម្ដងក្នុងលក្ខខណ្ឌមួយដែលលោកថាប្រញាប់ខ្លាំងមានផែនការនៅក្នុងកន្លែងដែលទំនាបខ្លាំង7ម៉ែត្រឡើងលើហ្នឹងលោកបញ្ជាក់ឲ្យច្បាស់តើលោកធ្វើការប្រហែលម៉ោងហើយសម្រានប្រហែលម៉ោងបាទនៅពេលព្រឹកយើងហូបបាយរួចអាចសម្រាកបាន2ម៉ោងហើយពេលល្ងាចក៏យើងអាចសម្រាកបានប្រហែលជា2ម៉ោងដែរក្នុងមួយថ្ងៃនេះជាករណីទូទៅឬក៏ក្នុងពេលដែលលោកប្រញឹកនឹងការងារខ្លាំងបាទនេះជាពេលដែលយើងវាយសម្រុកដើម្បីសម្រេចផែនការកន្លែងណាដែលទៀតអញ្ចឹងពេលព្រឹកចាប់ដើមពីម៉ោងប្រហែល
ពេលរសៀលចាប់ផ្ដើមពីម៉ោងប្រមាណហើយមានការងារយប់ឬអត់ពេលដែលវាសម្រុកគឺពុំបានគិតម៉ោងទេគិតតែម៉ោងដែលហូបបាយពេលដែលថ្ងៃត្រង់ហូបបាយហូបបាយសម្រាប់2ម៉ោងចុះទៅធ្វើការទៀតរហូតដល់ម៉ោង5ម៉ោង6ទៅបានហូបបាយម្ដងទៀតចុះបន្ទាប់ពីនឹងទៀតមានការងារពេលយប់ទៀតអត់ពេលដែលផែនការមួយអាទិត្យចប់នៅផែនការធម្មតាគឺយើងបានហូបធម្មតាហើយសម្រាប់ធម្មតាអ្វីដែលខ្ញុំកំពុងសាកសួរលោកនៅពេលនេះគឺពាក់ព័ន្ធនឹងផែនការលោកថាមួយអាទិត្យនេះខ្ញុំប្រើប្រាស់ពាក្យលោកថាផែនការមួយអាទិត្យនេះតើពេលហ្នឹងលោកមានពេលសម្រានឬទេក្នុងមួយអាទិត្យនេះបើមានការសម្រាកក៏សម្រាកតិចតួចណាស់លោកប្រញ្ញាគួរញែកឲ្យបានច្បាស់លាស់ទៅហើយពេលថ្ងៃមួយថ្ងៃហ្នឹងវាអាចច្រឡំថ្ងៃមួយថ្ងៃ24ម៉ោងនិងមួយថ្ងៃពេលដែលមានពលឺថ្ងៃហើយនឹងយប់អញ្ចឹងឲ្យបញ្ជាក់ច្បាស់លោកបានបញ្ជាក់ពីពេលថ្ងៃធ្វើការនៅពេលថ្ងៃរួចហើយពីព្រឹកទល់នឹងរសៀលទល់នឹងល្ងាចនៅពេលយប់ទៀតដើម្បីបញ្ជាក់ច្បាស់លាស់នៅពេលដែលសម្រុកខ្លាំងហ្នឹងវាយ៉ាងដូចម្ដេចកុំឲ្យវាច្រឡំថ្ងៃហ្នឹងគឺពេលថ្ងៃពេលមានពលឺថ្ងៃហើយនឹងពេលមួយថ្ងៃមានមួយថ្ងៃមួយយប់24ម៉ោងវាមានប្រហែលមួយថ្ងៃមួយយប់ត្រឡប់ខ្ញុំសូមសួរបញ្ជាក់ឡើងវិញពាក់ព័ន្ធនឹងសំណួរនេះដដែលគឺនៅពេលគណៈពេលដែលសម្រុកធ្វើការងារខ្លាំងតើមានបន្ទាប់ពីហូបបាយល្ងាចហើយតើមានការងារពេលយប់ឬអត់ក្បាលមីក្រូហ្វូនមិនទាន់ប្រតិបត្តិការទេពេលនឹងធ្វើការរួចហើយគឺមានពេលសម្រាប់ប្រហែលជា2ម៉ោងសម្រាប់ពេលយប់ក៏ដូចជាពេលថ្ងៃដែរសំណួរចុងក្រោយពាក់ព័ន្ធនឹងករណីនេះបានន័យថាក្រោយពីហូបបាយ2ម៉ោងហើយធ្វើការដល់ភ្លឺវិញបាទក្នុងដំណាក់កាលទេវីសម្រុកគឺសម្រាប់បានយ៉ាងច្រើនគឺប៉ុណ្្នឹងទេបើថាផែនការ7ថ្ងៃមិនបានដល់7ថ្ងៃតែ3 4ថ្ងៃក៏គឺយើងត្រូវតែបានសម្រាប់ទៅក្រោយគឺទៅវិញតាមធម្មតាចុះបើធ្វើការងារអត់មានពេលសម្រាប់អញ្ចឹងក្នុងខណៈពេលហ្នឹងមានអ្នកតវ៉ានឹងម៉ោងការងារមានអ្នកប្រកែកថាមិនទៅធ្វើការឬក៏ហើយម៉ងច្រើនពេកអត់ធ្វើទេអត់ទៅធ្វើការហើយឬក៏តបថាសុំធ្វើតែថ្ងៃអត់ធ្វើយប់ទេពេលហ្នឹងអាចមានខ្លះក៏ប៉ុន្តែមានអាចនិយាយឲ្យអ្នកណាដឹងបានទេនិយាយតែគ្នាឯងលោកចង់មានន័យថាម៉េចនិយាយតែគ្នាឯងអត់មានឲ្យអ្នកណាដឹងបានន័យថាអត់មានតវ៉ាជាមួយនឹងថ្នាក់លើទេចង់មានន័យថាអញ្ចឹងមែនទេបាទពេលនឹងគឺនិយាយតែគ្នាឯងប៉ុណ្្នឹងទេតែមិនអាចនិយាយឲ្យអង្គការខាងលើដឹងបានទេជាទូទៅតើចំពោះលោកនិងកងរបស់លោកការហូបចុកនៅក្នុងការដ្ឋានការងារនឹងយ៉ាងដូចម្ដេចដែរ
បានន័យថាតើគ្រប់គ្រាន់ឬក៏មានការខ្វះខាតយ៉ាងដូចម្តេចពេលហ្នឹងគឺហូបពុំបានគ្រប់គ្រាន់ទេពេលណាដែលអង្គរគេដឹកមកទាន់ពេលវេលាក៏បានហូបបបរមធ្យមទៅពេលណាដឹកអង្គរមិនទាន់ក៏ហូបបបររាវតែពុំដែលបានឆ្អែតទេក្រៅពីបរិមាណដែលលោកទទួលបាននឹងតើម្ហូបអ្វីខ្លះដែលប្រភេទម្ហូបអ្វីខ្លះដែលលោកទទួលបាននៅពេលនោះនៅពេលនេះជួនកាលអំបិលជួនកាលមានប្រហុកជួនកាលក៏មានត្រីងៀតដែលពួកនេសាទគេបញ្ជូនមកដល់កងរបស់ខ្ញុំបានបើគិតទៅតើមកទាំងម្ហូបទាំងបាយខ្ញុំប្រើពាក្យថាម្ហូបនេះគឺសំដៅទៅលើសម្លនិងបាយរួមគ្នាតែម្ដងតើបើគិតពីគុណភាពវិញម្ហូបអាហារដែលលោកទទួលបានហ្នឹងវាឬក៏នឹងកងដែលលោកនឹងកងរបស់លោកទទួលបានហើយយកទៅហូបពេលហ្នឹងតើវាឆ្លើយតបទៅនឹងទំហំការងារដែលលោកត្រូវបំពេញឬទេបានន័យថាតើហូបទៅនឹងវាមានកម្លាំងគ្រប់គ្រាន់ដើម្បីលើកដី3ម៉ែត្រគីបក្នុងមួយថ្ងៃដែរឬទេពេលនឹងជួនកាលប្រហុកជួនកាលត្រីងៀតអីទៅក៏ប៉ុន្តែយើងពុំអាចមានកម្លាំងដែលទទួលដែលយើងរែកដីចំនួន3ម៉ែត្រគីបបានទេនេះលោកអ្វីដែលលោកលើកឡើងនេះគឺក្នុងលក្ខខណ្ឌធម្មតាដែលចំពោះពលករដែលបំពេញការងារបានគ្រប់គ្រាន់ចុះចំពោះពលករដែលបំពេញការងារមិនគ្រប់គ្រាន់ហើយទទួលទណ្ឌកម្មដោយតែលើកបានលើកឡើងខាងដើមហ្នឹងថានៅពេលហ្នឹងគេបង្អត់អាហារតើការបង្អត់អាហារនឹងរបៀបមិនដែរបានន័យថាអត់ទទួលបានទាំងអស់នឹងទៀតតែម្ដងឬយ៉ាងម៉េចនៅពេលហ្នឹងកងចល័តរបស់កងចល័តហ្នឹងគេចែងបែងចែកជា3ក្រុមបែងចែកជា3កងកងទី1គឺកងពិសេសដែលរែកបានពី4ទៅ5ហ្នឹងគេឲ្យហូបបាយផ្សេងរបបគេផ្សេងពី2ម៉ែត្រគីបទៅ3ម៉ែត្រគីបគឺហូបផ្សេងហើយអ្នកដែលសមត្ថភាពដូចជាងៀតមិនដូចជាខ្វាក់មានភ្នែកមញោមឬក៏ជើងពិការជើងអីអានោះគេកំណត់ផ្សេងលោកអាចឲ្យចម្លើយជាក់លាក់បានទេពាក្យថាផ្សេងពីគ្នាហ្នឹងហូបបាយផ្សេងហ្នឹងគឺមានអ្វីខ្លះហើយកងទី2ហ្នឹងទទួលបានអ្វីខ្លះកងទី3ហ្នឹងទទួលបានអ្វីខ្លះលោកអាចផ្ដល់ចម្លើយជាក់លាក់បានទេបាទកងទី1ដែលរែកបានពី3 4ម៉ែត្រគីបហ្នឹង4ម៉ែត្រគីបហ្នឹងរបបអង្គរគេបានពីកំពង់ជាងពី2កំពង់ទៅ3កំពង់ហើយចាប់កងទី2ហ្នឹងគឺបានយ៉ាងច្រើនបំផុតពីកំពង់ហើយកងដែលក្រោមគេហ្នឹងជួនកាលបានមួយថ្ងៃកន្លះកំពង់ឬមួយថ្ងៃមួយកំពង់ប៉ុន្តែអ្វីដែលខ្ញុំសាកសួរលោកចុងក្រោយមុននេះបន្តិចហ្នឹងគឺពាក់ព័ន្ធនឹងអ្នកដែលទទួលទណ្ឌកម្មបានន័យថាអ្នកដែលអត់លើកដែលធ្វើមិនគ្រប់ផែនការតើការកាត់របបអាហារហ្នឹងគេធ្វើឡើងដោយមិនដាច់ដែរ
លោកយល់នឹងសំណួរខ្ញុំទេបាទសំណួរនេះសូមលោកបញ្ជាក់ម្ដងទៀតបាទឃើញថាអ្នកធម្មតាទទួលបានរបបអាហារដូចនេះហើយចោះចំពោះអ្នកដែលទទួលទណ្ឌកម្មបានន័យថាអ្នកដែលអត់បានបំពេញតាមផែនការជាក់លាក់ឧទាហរណ៍3ម៉ែត្រគីបក្នុងមួយថ្ងៃដែលលោកបានលើកឡើងខាងដើមនឹងតើការកាត់របបអាហារនឹងដូចម្ដេចបន្ថយអាហារឬក៏អត់ឲ្យបាយហូបតែម្ដងមានជួនកាលក៏គេបង្អត់អាហារដែរគេមិនឲ្យយើងហូបទេនៅដំណាក់កាលនឹងចុះនៅក្នុងដំណាក់កាលសម្រាប់ការងារដែលលោកលើកឡើងខាងដើមនឹងមានការផ្ដល់អាហារបំពន់បន្ថែមទេក្រៅពីបបរមួយមុខនឹងគឺគ្មានអាហារអ្វីណាមួយដែលយកមកបំពន់ទេប្រហែលជាលោកស្ដាប់ច្រឡំនឹងសំណួរខ្ញុំខ្ញុំអត់សំដៅលើប្រភេទអាហារបំពន់ផ្សេងទៀតទេគឺចង់និយាយថាក្រៅពីអាហារទៀងពេលនេះឧទាហរណ៍អ្នកទទួលបានក្រុមទី2អ្នកទទួលបាន2កំប៉ុងនឹងនៅពេលដែលសម្រុកធ្វើការងារខ្លាំងគាត់បានអាហារគាត់បានទទួលរបបបន្ថែមផ្សេងទៀតទេនៅអង្គការកំណត់តែ2កំប៉ុងគឺ2កំប៉ុងគាត់គឺគ្មានអាហារណាដែលបន្ថែមទៀតទេពាក់ព័ន្ធនឹងអាហារនេះដែរតើអាហារទាំងនោះមានអនាម័យគ្រប់គ្រាន់ទេពេលនឹងអាហារដែលចម្អិនហើយគឺគ្មានអនាម័យទេគឺប្រកបដោយសត្វរុយសត្វអីរួមរាល់តែពេលរុយច្រើនទេកាលសម័យនោះកាលពេលនឹងបាទនៅពេលនឹងក៏មានឈឺច្រើនតែមួយចំនួននឹងក៏គេយកទៅវាយចោលដែលថាយើងឈឺសតិអារម្មណ៍ការពិតគ្នាពិតជាឈឺមែនអត់ទេខ្ញុំសួរពីសត្វរុយលោកលើកឡើងថាអាហារហ្នឹងមានរុយរោមតើរុយមានច្រើនទេកាលនោះពេលនោះគឺរុយច្រើនណាស់រុយដែលមករោមអាហារហ្នឹងបើរុយច្រើនម្លឹងតើការនោះអង្គការមានវិធីនានាសម្រាប់សត្វរុយឬក៏ការពារកុំឲ្យមានរុយយ៉ាងដូចម្ដេចទេតើនោះអង្គការគ្មានផែនការណាមួយដែលទប់ទល់ជាមួយសត្វរុយទេដែលឡាយចំពោះទឹកវិញតើនៅពេលនោះលោកហូបទឹកអីហើយមានទឹកហូបគ្រប់គ្រាន់ទេនៅក្នុងពេលហ្នឹងទឹកគឺមានឡានគេដឹកមកអោយក៏កន្ទេគេវល់ជារបបសម្រាប់អោយយើងហូបហូបគ្រប់គ្រាន់ទេបាទ
បើពេលដែលហូបបាយយើងអាចហូបគ្រប់គ្រាន់ក៏ប៉ុន្តែពេលដែលយើងឈប់សម្រាកដូចជាចូលសម្រាកចូលលើគឺគ្មានទឹកហូបទេចុះទឹកនឹងមានអនាម័យទេទឹកនឹងគ្មានអនាម័យទេព្រោះទឹកដឹកពីត្រពាំងមកដែលលោកសំដៅថាអត់អនាម័យនឹងមានន័យថាមានន័យថាដូចម្ដេចបានន័យថាទឹកនឹងអត់ត្រូវបានដាំឲ្យឆ្អិនឬក៏លោកមើលនឹងភ្នែកទៅឃើញថាទឹកនឹងមិនល្អនៅពេលដែលគេចែកទឹកតាមកងយើងមើលទៅទឹកនោះគឺកកវល់ហើយជួនកាលដោយទាំងសារាយដោយទាំងអីដែលនៅក្នុងទឹកមកជាមួយដែរទៅខ្ញុំបាទថាទឹកនឹងគ្មានអនាម័យចុះនៅសម័យនោះមិញខ្ញុំឃើញខ្ញុំស្ដាប់បានលោកលើកមកខ្លះខ្លះហើយថាមានអ្នកឈឺឈឺច្រើនទេកាលសម័យនោះបាទពេលហ្នឹងក៏មានឈឺច្រើនដែរហើយអ្នកឈឺខ្លះក៏គេពិនិត្យមើលជាក់ស្ដែងគេបញ្ជូនទៅមន្ទីរពេទ្យបញ្ជូនទៅមន្ទីរពេទ្យតើមន្ទីរពេទ្យហ្នឹងនៅកន្លែងណាហើយតើមានពេទ្យមានមន្ទីរពេទ្យនៅកន្លែងការដ្ឋានហ្នឹងដែរឬទេនៅមន្ទីរពេទ្យការដ្ឋានគឺមានក្នុងមួយកងគឺមានម្នាក់ហើយបើសិនជាឈឺពេទ្យប្រកបមានមន្ទីរពេទ្យដូចជានៅក្នុងវត្តត្រពាំងថ្មពេទ្យនឹងគាត់មានជំនាញវិជ្ជាជីវៈពេទ្យប្រកបទេដោយតាមលោកសង្កេតមើលទៅពេទ្យជំនិននឹងគឺគ្មានអីជាលក្ខទេទោះបីជាឈឺប្រាប់ថាឈឺក្បាលក៏គេឲ្យអាថ្នាំនឹងដោយអាចសាយឈឺពោះគេក៏ឲ្យថ្នាំនឹងឈឺអីក៏គេឲ្យថ្នាំនឹងដែរបើតាមលោកសង្កេតមើលទៅអ្នកដែលចូលអ្នកដែលត្រូវបានគ្រូពេទ្យនៅការដ្ឋានព្យាបាលក៏ដូចជាអ្នកដែលត្រូវបានបញ្ជូនទៅមន្ទីរពេទ្យនឹងត្រូវបានព្យាបាលឲ្យជាសះស្បើយមកវិញទេមានមួយចំនួនតូចដែលជាសះស្បើយហើយមានមួយចំនួនធំក៏ស្លាប់នៅក្នុងមន្ទីរពេទ្យសូមអរគុណជំរាបលោកសាក់សៃដែលបានឆ្លើយតបនៅសំណួរទាំងបានរបស់ខ្ញុំលោកវិធានខ្ញុំអស់សំណួរសូមជូនវេទិកាទៅសហការីរបស់ខ្ញុំបាទអរគុណសូមអញ្ជើញMerci, bon après-midi, Monsieur le Président, Madame et Messieurs les juges. Bonjour à toutes les parties, au public, bonjour à vous, Monsieur le témoin. Mon nom est Vincent De Wilde, je vais vous poser d'autres questions au nom du bureau des coprocureurs. Et je vais peut-être reprendre les choses simplement dans leur ordre chronologique, en nous écartant pour un moment du barrage de Trapping Thma et revenir àce qui vous est arrivé avant cela. Ma première question est de savoir si avant avril 1975, vous avez servi dans l'armée de Lon Nol, et si oui, à quelle période et à quelle qualité, en quelle qualité ?
ខ្ញុំបាត់ដឹងនិយាយអីខ្ញុំស្រាប់អត់បានBien, je répète la question. Est-ce que vous avez été un soldat de l'ONOL avant avril 75, entre 72 et 74, est-ce que vous avez été un soldat pour combattre les Khmer Rouges? ពេលនោះខ្ញុំអត់ចេះភាសាបរទេសខ្ញុំស្ដាប់មិនបានមិននឹងគិតនិយាយរឿងអីស្ដាប់គេបកផែបញ្ហាឧបករណ៍ស្ដាប់សំឡេងហ្នឹងអស់ថ្មJe vais réessayer. Il n'y a pas de problème, monsieur le témoin. Je vais réessayer et m'assurer que vous avez bien la traduction. Je voudrais savoir si avant avril 75, donc avant que les Khmer Rouges n'arrivent au pouvoir, est-ce que vous avez été soldat dans l'armée de l'ONOL? Bon.នៅពេលដែលធ្វើដែលនៅក្នុងរបបលន់ណុលគឺខ្ញុំបាទធ្វើជាទាហានរបស់លន់ណុលEst-ce que vous étiez gradé ou bien simple soldat? តើលោកមានសាក់ទេឬក៏លោកគ្រាន់តែជាកូនទាហានធម្មតាខ្ញុំបាទពុំមានសាក់ទេគឺជាកូនទាហានធម្មតាDans les jours et les semaines qui ont suivi la prise du pouvoir par les Khmer Rouges, le 17 avril 1975, quand ils ont pris Phnom Penh, est-ce que vous savez ce qu'il arrivait aux gens qu'on identifiait comme des anciens militaires de l'ONOL? Que faisaient les Khmer Rouges avec les anciens militaires ou les anciens officiers de l'ONOL dans votre district de Phnom Srok? L'ONOL dans le district de Phnom Srok, c'est le Phnom Srok. Bon. Pour le camp de Khmer Khom Chou Lom Dok Ban, c'est le camp de Khmer Khom Chou.របស់ខ្មែរក្រហមគឺដាច់ខាត់ត្រូវតែសម្លាប់ទាហានរណុលឲ្យអស់ Comment faisait-il pour identifier tous les soldats de l'ONOL? តើខ្មែរក្រហមធ្វើយ៉ាងម៉េចទៅអាចកំណត់បានថាអ្នកណាខ្លះជាទាហានរណុលនោះបែរនោះការដែលរៀបចំចាត់តាំងឆ្លូបគឺអ្នកភូមិនឹងទេជាអ្នកធ្វើឆ្លូបដូច្នេះប្រវត្តិរបស់យើងគឺមិនអាចលាក់ចិត្តទេEst-ce que les gens devaient établir également leur biographie? តើគេមានឲ្យប្រជាជនធ្វើប្រវត្តិរូបទេពេលនឹងគេឲ្យធ្វើដែរក៏ប៉ុន្តែខ្លះដែលស្មោះត្រង់នឹងអង្គការក៏ទៅសេពវត្តរូបត្រង់អ្នកខ្លះក៏គេទៅសេពវត្តដោយមិនត្រង់ហើយគេក៏រត់កិច្ចទៅមួយចំនួនអញ្ចឹងEst-ce que vous savez où les gens de l'ONOL, les officiers ou des soldats de l'ONOL étaient emmenés pour être exécutés? ទីហ៊ាននឹងនេះទីហ៊ានលន់ណុលយកទៅសម្លាប់ចោលនៅកន្លែងណាទេនឹងដូចជាសម្រាប់ភូមិខ្ញុំនៅភ្នំលៀបគេចាប់យកទៅវាយតែក្បែរជើងភ្នំនឹងគេអ្នកណារួចរួចក៏រួចអ្នកណាដែលរត់មិនរួចគេចាប់យកទៅវាយចោលEst-ce que vous-même avez failli être arrêté et qu'avez-vous fait pour vous échapper? Bi tre ban ke chap khluon te hai lok thveu yang mach ban kech phot. Pe nang khmae khom chomleah pi phnom liep te phnom kambo hai ke kdap ban pravat ruot bok khnyom ko ruot pi phum kambo mok chol che kong chalat.
Est-ce que votre famille a été inquiétée du fait que vous étiez un ancien soldat? Je voudrais vous rappeler ce que vous avez dit au centre de documentation du Cambodge. Ce sont des gens qui sont venus vous interroger en 2011. Alors, c'est au document E3-90110. C'est à la page 3 en français, 3 en anglais, 4 en khmer. C'est... Vintan Dara qui vous pose la question suivante. Les Khmer Rouges avaient-ils recherché les membres de votre famille et vos parents, étant donné que vous étiez connu comme étant un soldat de l'ONOL? Et vous avez répondu ceci. Ils savaient à propos de moi. Il faut préciser qu'à cette époque, les cadres de la zone sud-ouest n'étaient pas encore arrivés. Il y avait un certain degré de tolérance. C'est ce qui nous avait fait nous échapper. Mes parents n'étaient pas en danger. Fin de citation. Vous avez parlé d'un certain degré de tolérance de la part des cadres du Nord-Ouest avant que les cadres du Sud-Ouest n'arrivent sur place. Est-ce que vous pourriez expliquer ce que vous entendez par ce degré de tolérance? Thank you, Mr. President. This line of questioning and prosecution is directly contrary to your decision as laid down in E315, the sequencing decision in paragraph 14C, treatment of former Khmer Republic officials is limited to Trump Kok, 1st January Dan, Krang Tachang, and S21. You read that specific ruling. I have objected already a few times to this. It is outside the scope and the sequencing order of the trial tribunal. So, cette dernière question porte sur cette différence qu'il y avait entre les cadres du Nord-Ouest et les cadres du Sud-Ouest. C'est donc bien une question qui s'inscrit dans le cadre des purges qui se sont déroulées sur place et sur lesquelles je vais revenir tout à l'heure. Et j'étais curieux de savoir à ce moment-là, pourquoi le témoin parlait d'un certain degré de tolérance, étant donné que les cadres de la zone sud-ouest n'étaient pas encore arrivés sur place. Je peux poser ma question, Monsieur le Président. បាទអញ្ចឹងសម្រាប់បដិសេធនៅក្តីជំទាស់របស់មេធាវីការពីក្តីលោកវិទ្យាកុពេលចំពោះសំណួរនេះហើយនៅសំណួរនេះគឺមានការពាក់ព័ន្ធទៅនឹងអង្គហេតុនៃការបោះសម្អាតហើយអង្គជំរះក៏ត្រូវការស្ដាប់នៅចម្លើយតបរបស់សាក់សីចំពោះសំណួរដែលសួរឡើងដោយសាក់ប្រញ្ញារងអន្តរជាតិចំពោះសាក់សីនៅសំណួរចុងក្រោយបាញ់មិញនេះដែរ Merci monsieur le président.
Monsieur le témoin, la question était de savoir ce que vous entendiez par le fait qu'il y avait un certain degré de tolérance, étant donné que les cadres de la zone ouest, sud-ouest n'étaient pas encore arrivés sur place. Est-ce que vous pourriez expliquer? ដំណាក់កាលនឹងគឺដូចជាកងឆ្លប់នឹងវាទៅជាបងប្អូនជាមួយទាហាននឹងដែរនឹងធ្វើវាមានការអត់អន់ខ្លះvous avez dit tout à l'heure que vous aviez fui et que vous étiezÉtaient retrouvés dans la brigade mobile du secteur 5. Qui étaient vos chefs directs au sein de cette brigade mobile du secteur ou de la région 5 de la zone nord-ouest? Bah, nhóm scol ta prathean thom da krob krong khlong kong chalat nambol kư chmoh Tawal.Très bien. En dessous de Taval, qui étaient les chefs du bataillon duquel vous dépendiez, à la fois lorsque vous travailliez à la construction de barrages avant d'arriver à Trapping Tma et après, quand vous êtes allé par la suite à Kangva?អ្នកដែលគ្រប់គ្រងខ្ញុំបាទផ្ទាល់ដែលជាប្រធានរដ្ឋាភិបាលគឺឈ្មោះតាខៅនិងតាវ៉ុន Bien, dernière question peut-être avant la pause, monsieur le président. Vous avez dit tout à l'heure que vous aviez été chef de compagnie. Est-ce que c'est Tako et Tavon qui vous ont nommé chef de compagnie? Et combien y avait-il de travailleurs dansUne compagnie ou une grande unité? J'ai entendu le mot section. Est-ce que le mot bataillon est-il correct aussi pour qualifier cet organe de l'unité mobile qui comportait 300 membres? Est-ce qu'on parlait de bataillon? ខ្ញុំចំពោះគឺមិនក៏ខ្ញុំអត់បានដឹងដល់ដែរoui donc au-dessus de la compagnie de 100 hommes que vous dirigiez quels étaient les autres échelons au sein de cette brigade mobile du secteur 5 est-ce qu'il y avait d'autresÉchelons qui comprenaient plus d'hommes au-dessus de la compagnie. បាទអរគុណលោកសាវិញ្ញាប្រងអន្តរជាតិបែរឡើងនេះដល់ពេលសំត្របសម្រាប់ហើយអត់មានប្រកាសសម្រាប់ចាប់ពីពេលនេះទៅទៅរហូតដល់ម៉ោង3ក៏សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្ភារៈមន្ត្រីរដ្ឋបាលតុលាការសរុបរួមផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាកសីនិងអ្នកជំនាញដល់សាកសីរូបនេះនៅក្នុងឡុងពេលសម្រាប់និងឲ្យអញ្ជើញគាត់រួមទាំងមេធាវីប្រឹក្សាសាកសីមកកាន់កន្លែងផ្ដល់សិក្ខាកម្មនៅក្នុងបន្ទប់សម្ភារៈនេះនៅវេលាម៉ោង3សម្រាប់ចុះសូមអញ្ជើញក្រោកឈរ